ជាបន្តទៅទៀតនេះចាសូមរាជគុណកណ្ដាលសូមនិមន្តព្រះអង្គមានសង្ឃដីកាខ្លីសូមនិមន្តព្រះអង្គសូមចម្រើនពរញោមទាំងអស់ចម្រើនពរឋានៈដឹកនាំញោមទាំងអស់នៅក្នុងនិងខាងក្រៅអាត្មាមានមោទនភាពដោយបាននៅជាមួយញោមតែជាអ្នកតស៊ូគិតគូរអំពីបញ្ហាជាតិបញ្ហាសាសនាដែលមានអាត្មានៅនោះដែរគឺធ្វើយ៉ាងណាឲ្យជាតិរបស់យើងនឹងមានសុខមានសន្តិភាពទាំងអស់គ្នាមានឯកភាពជាតិមានបូរណភាពទឹកដីមានអធិបតេយ្យភាពគឺដើម្បីជាតិខ្មែរដើម្បីប្រយោជន៍ជាតិខ្មែរអាត្មាមើលទៅឃើញថាគណៈបកសង្គ្រោះជាតិអាមេរិករហូតមកដល់គណៈបកសង្គ្រោះជាតិក្រៅប្រទេសគឺជាគណៈបកមួយប្រៀបបីដូចជាទេវតាប្រៀបបីដូចជាព្រះអិនប្រៀបបីដូចជាព្រះព្រហ្មដែលប្រុសគណៈបកសង្គ្រោះជាតិឲ្យរស់កាន់តែខ្លាំងកាន់តែវែងឆ្ងាយហើយជាទីសង្ឃឹមដ៏រឹងមាំចំពោះខ្មែរទូទៅដែលធ្លាប់សង្ឃឹមទៅលើគណៈបកសង្គ្រោះជាតិកន្លងមកតែត្រូវរបបលោកហ៊ុនសែនរំលាយហើយដែលយើងធ្វើដូច្នេះបានដោយសារតែយើងជាពលរដ្ឋស្គាល់តួនាទីរបស់យើងស្រឡាញ់ប្រទេសជាតិរបស់យើងស្រឡាញ់ពលរដ្ឋរបស់យើងដែលយើងទាំងអស់គ្នាមិនចង់បានអ្វីគឺចង់បានតែសេចក្តីសុខឲ្យប្រទេសជាតិរបស់យើងទាំងមូលកម្លាំងនេះចលនានេះហើយលទ្ធផលនេះគឺកើតចេញអំពីកម្លាំងពលរដ្ឋសុទ្ធសាធមិនមែនជាអ្នកនយោបាយបង្កើតប៉ុន្តែយើងទាំងអស់គ្នារួមបង្កើតចេញពីចលនាពលរដ្ឋសុទ្ធសាធហើយកម្លាំងពលរដ្ឋនេះហើយដែលធ្វើឲ្យប្រទេសជាតិរបស់យើងប្រែប្រួលផ្លាស់ប្ដូរដើម្បីផលប្រយោជន៍រួមនៅក្នុងពិភពលោកកាលណាបើមានចលនាចេញពីពលរដ្ឋហើយត្រូវតែមានការផ្លាស់ប្ដូរទោះបីជាមេដឹកនាំថ្នាក់ណាក៏ដោយអញ្ចឹងយើងត្រូវតែរួមគ្នាពង្រឹងពង្រីកនៅចលនាមហាជួននៅឆន្ទៈរបស់យើងដែលយើងចង់ឲ្យអ្នកដទៃបានសុខបានចម្រើនទើបយើងបានសុខបានចម្រើនដែរនោះយើងនៅប្រទេសផ្សេងយើងមានអ្វីគ្រប់សពតែយើងមិនទាន់គ្រប់សពដោយសារតែពលរដ្ឋរបស់យើងខ្មែរយើងធ្លាក់នៅក្នុងកណ្ដាប់ដៃបុគ្គលនិយមគ្រួសារនិយមឬក៏បរទេសនិយមនឹងឯងចឹងអាត្មាឃើញថាអ្នកនយោបាយនៃគណៈបកសង្គ្រោះជាតិអាមេរិកអ្នកនយោបាយគណៈបកសង្គ្រោះជាតិក្រៅប្រទេសអ្នកនយោបាយគណៈបកសង្គ្រោះជាតិនៅក្នុងប្រទេសគឺយើងមានបេះដូងយើងមានខួរក្បាលយើងមានព្រលឹងយើងមានគំរូយើងមាននិមិត្តរូបគឺអ្នកនយោបាយមានញោមសំរងស៊ីញោមកឹមសុខាញោមជាកំលីញោមអង្គរទ្ធីញោមរីគាគឺជាគំរូមួយដ៏ល្អដែលកម្រនរណាមួយធ្វើបានពីព្រោះនៅក្នុងគណៈកាលមួយដែលយើងមិនត្រូវគ្នាប៉ុន្តែគណៈកាលមួយទៀតយើងត្រូវគ្នាដើម្បីប្រយោជន៍ជាតិប្រយោជន៍សាសនារបស់យើងហើយឥឡូវនេះមកដល់ដំណាក់កាលនៃញោមម៉ែនវណ្ណាគឺជាអ្នកបន្តវេនដូច្នេះអាត្មាយល់ថាគំរូនៃអ្នកនយោបាយកន្លងមកដែលចេញពីសហរដ្ឋអាមេរិកនឹងបានជាលទ្ធផលឲ្យញោមម៉ែនវណ្ណាដឹកនាំគ្រប់គ្រងឆ្ពោះទៅរកលទ្ធិប្រជាធិបតេយ្យឆ្ពោះទៅរកផលប្រយោជន៍ជាតិរបស់យើងនឹងឲ្យបានពិតប្រាកដក្នុងពេលដ៏ឆាប់ហ្នឹងហើយញោមបានប្រកាសនៅគោលការណ៍កន្លងមកនឹងគឺជាគោលការណ៍ល្អណាស់ព្រោះជាជំហានមួយដើរទៅមុខយ៉ាងមុតមាំ
ហើយយើងទាំងអស់គ្នារួមទាំងអាត្មាផងសង្ឃឹមថាយើងនឹងបានជោគជ័យដោយសារតែមានរស្មីថ្មីកាន់តែច្បាស់តទៅទៀតគឺលទ្ធិប្រជាធិបតេយ្យមានការបដូរវេនមានការបោះឆ្នោតតាមលទ្ធិប្រជាធិបតេយ្យនឹងឯងចឹងអាត្មាសូមជូនពរញោមទាំងអស់គ្នាទាំងនៅក្នុងគណៈបកសង្គ្រោះជាតិអាមេរិកគណៈបកសង្គ្រោះជាតិក្រៅប្រទេសគណៈបកសង្គ្រោះជាតិទាំងអស់ទាំងអ្នកផ្សេងក្រៅពីគណៈបកសង្គ្រោះជាតិគឺសូមឲ្យបានជោគជ័យសូមឲ្យមានក្តីសង្ឃឹមហើយយើងទាំងអស់គ្នារួមគ្នាកាន់តែខ្លាំងកាន់តែរឹងប្រទេសជាតិយើងនឹងប្រែប្រួលសូមចម្រើនពរសូមបញ្ចប់ប៉ុណ្ណឹងបង អរគុណម្ចាស់